អ្នកទាំងអស់គ្នាប្រហែលជាកំពុងតែឆ្ងល់ហើយខ្ញុំធ្វើគេអូយលូនក្រាបត្រឹមតែបានចូលទៅដល់ខាងក្នុងមានអី surprise ចូលទៅក្នុងអាហ៊ុនគេឲ្យយើងចូលទៅដើម្បីថតរូបឲ្យមើលថៃឲ្យចិត្តចិត្តផ្ទាល់ផ្ទាល់ភ្នែកយោ OK បងប្អូនអរគ្នាថ្ងៃហ្នឹងដែរនាំបងប្អូនអរគ្នាអឺដើរកំសាន្តអូ adventure មួយខ្ញុំនៅកន្លែងអកន្លែងប្រភពថៃថៃនៅក្រោមដីអញ្ចឹងហីនិយាយទៅនឹងដូចស្រុកគេអញ្ចឹងបងប្អូនខ្ញុំមិនសូវស្គាល់ឈ្មោះអីច្បាស់ទេគ្រាន់តែគេធ្វើនិយាយទៅដាក់កញ្ចក់នេះដាក់ថៃនៅក្នុងហ្នឹងណាហើយថៃរបៀបកម្រមានន័យថាអកប្រឡែងអញ្ចឹងវាដូចនៅស្រុកគេបានមានតែឥឡូវនៅខ្មែរក៏មានដែរបងប្អូនអូននេះថៃធំធំបងប្អូនអើយបានចូលទៅមើលហ្មងមិនមានអារម្មណ៍ថាអូយប្លែកខ្លាំងហ្មងណាមានសត្វច្រើនណាស់មែនតើបងប្អូនមានសត្វអឺអីក៏មានដែរនេះប្រភេទថៃបងប្អូនថៃកពតបងប្អូនច្លែកអូខ្ញុំឡើងមានអារម្មណ៍ថាដូចដើរទៅលេងស្រុកគេអញ្ចឹងណាវាមានអារម្មណ៍ស្រស់ស្រាយដែរដែលត្រូវទៅឃើញទស្សនភាពទាំងអស់ហ្នឹងដោយសារតាមើលទៅមានអារម្មណ៍ត្រជាក់ភ្នែកចដូចយើងនៅចិត្តសត្វថៃកំពុងតែហែទឹកចឹងណាដល់ពេលមែនតើចង់ចូលទៅហែដែរមិនបងប្អូននេះ welcome back មកសត្វសត្វអីគេទេហ៊ាននិយាយប្រគួយ ខេមកកន្លែងទៀតហើយកន្លែងនេះក្រងខ្លាអើខ្ញុំឡើងសែតហ្មងអឺសំខាន់អ្នកថតរូបនេះគាត់ថាខ្ញុំហ្នឹងកាចជាងខ្លាទៀតខ្ញុំអត់យល់ទេមិនចង់ប្រៀបធៀបថាខ្ញុំសត្វខ្លាបងអូនស្រីខ្ញុំហ្នឹងខេឥឡូវមកមកកន្លែងទៀតហើយនេះគឺជាកញ្ចក់ដែរនៅហ្នឹងមានសត្វថៃទាំងតូចទាំងធំខ្ញុំអត់ស្គាល់ឈ្មោះទេម៉ាក់ខ្ញុំបងប្អូនគាត់អង្គុយលេងអូនិយាយបានមានកិត្តិយសម៉ាក់គាត់ផ្ដល់កិត្តិយសមកដើរលេងមួយទេបងប្អូនអើយបងខ្ញុំក៏មកដែរនិយាយទៅអត់សូវចិត្តតាបុគ្គលដែលខ្ញុំពិបាកក្នុងការអញ្ជើញគាត់ដើរលេងខ្លាំងមែនតែនមកថ្ងៃហ្នឹងកិត្តិយសខ្លាំងមែនតែនបងប្អូនអញអញ្ជើញទស្សនាកាត់កាត់ទៅនេះជាកូនខ្លាកន្លែងគេថតរូបទេយើងធ្វើយំធ្វើអីខ្លះទៅសំដែងមកមកកន្លែងទៀតអីនិយាយទៅខ្ញុំដើរឲ្យបងប្អូនខ្ញុំគេថាខ្ញុំសង្សារសង្សារគ្នាបងប្អូនព្រោះគាត់ពាក់ខោពណ៌ខៀវដែរអត់បានណាត់គ្នាទេគឺ couple មកមួយគ្នានេះគាត់ដើរឆ្វេងចុះឆ្វេងឡើងគាត់ថាគាត់សុំចូលកាមេរ៉ាដែរគាត់និយាយចឹងបងប្អូនខ្ញុំពិបាកដែរហ្នឹងពេលខ្លះអើយគាត់តែសិទ្ធិសិទ្ធិធិមួយខ្ញុំទេបងប្អូនអើយបាញ់តែគ្នាហ្នឹងអូយទៅអារម្មណ៍សរសើរបងប្អូនអ្នកវិលត្រឡប់មកមើលអើយនេះបងប្អូនសរាយសមុទ្រខ្ញុំអត់សូវស្គាល់ថាសរាយបែបណាតែគាត់ណាអូយបងប្អូនសត្វថៃហ្នឹងណាហើយនឹងពណ៌សរាយហ្នឹងគឺមានអារម្មណ៍ថាដូចដូចនិយាយទៅពណ៌ឡើងស្រស់ស្រស់ដូចនៅក្នុងហ្គេមបងប្អូនដៃមើលហ្គេមអាហ្គេមថៃចេញមកឡើងដូចវាដាក់ហ្មងខ្ញុំទៅតែឃើញនិយាយមែនណានិយាយទៅមិនចំណាយលុយទៅលេងស្រុកគេទេឥឡូវចេញពីតិចតិចមកគឺមកហាក្តៅហ្មង adventure គេមែនមានទាំងម៉ាស៊ីនត្រជាក់មានទាំងហាក្តៅអាហ្នឹងដំបូងចូលទៅក្នុងអាម៉ាស៊ីនត្រជាក់ទៅអាខ្ញុំដើរមកមុននឹងមិញហ្នឹងតែឥឡូវមកមកកន្លែងទៀតហ្នឹងគេមានមើលប្រភេទរបៀបនេះដូចនេះគេហៅសត្វដើដើកលួងបងប្អូនដើកបោះលួងបោះស្ដាច់ឯលួងហ្នឹងស្ដាច់ចឹងហ្នឹងឯងអើយកម្រសតារបៀបថាយើងអត់សូវមានវាសនាបានមើលទេទុំតែក្រែងនៅនឹងងនៅខ្ញុំទៅសៀមរាបថតសម្អាងខ្ញុំក៏ឆ្លៀតមកលេងទៅទៅឥឡូវគេបង្កើតកន្លែងដែលយើងអាចទស្សនាសត្វផ្ទាល់ផ្ទាល់បានណាពិសេសខ្លាំងមែនតើបងប្អូននេះមកមួយទៀតអីឃើញអត់មានអារម្មណ៍ថារៀងរំភើបដែរនៅពេលដែលបានឃើញទស្សនភាពមួយហ្នឹងបងប្អូនអឺនេះដោយសារតែយើងខ្លាចអត់ហ៊ានប៉ះគាត់ណាបានប៉ះបានទៀតល្អមែនតើមកមកកន្លែងទៀតបងប្អូនចកូនខ្លាហើយបងប្អូនអត់ស្គាល់ចកូនខ្លាទេអាចចូលទៅកន្លែងខ្លាទៅដើម្បីឲ្យខ្លាអឺសុំមើលមាត់ខ្លានេះជើងខ្លាបងប្អូនអឺនិយាយខ្ញុំគិតថាស្នាមជើងខ្លាដោយសារតានៅចិត្តនឹងមានរោងខ្លាតែជាការពិតទៅមិនមែនគេគូទេបងប្អូនហើយកុំជឿគេក៏ហកយើងដែរណាក៏ហកខ្ញុំដែរ OK មកមកកន្លែងទៀតហើយអើយខ្ញុំអត់បានចាំឈ្មោះសត្វពេកខ្លះស្រដៀងស្រដៀងគ្នាបងប្អូនខុសនេះតិចតិចទេតែមែនតើគេដាក់អក្សរឈ្មោះនៅលើអញ្ជាំងណាបងប្អូនទៅអឺបានទៅសៀមរាបអាចចូលលេងនៅហ្នឹងទៅមិនមែន promote ឲ្យគេណាគេអត់បានជួលខ្ញុំ promote ទេគ្រាន់ថាអឺខ្ញុំចេះតាអឺប្រាប់កន្លែងសបាយសបាយហើយកន្លែងប្លែកប្លែកដែលកម្ពុជាយើងទៅតែមានអញ្ចឹងដែលខ្មែរយើងទៅតែមានពីព្រោះតែកន្លែងអញ្ចឹងដូចជានៅស្រុកគេអឺខ្ញុំឃើញគេថតរូបឃើញខ្ញុំក៏មិនដែលបានទៅលេងដែរឥឡូវហ្នឹងខ្មែរមានអីអញ្ចឹងមកលេងទៅព្រោះដោយសារតាការងាររាល់ថ្ងៃដែរហើយអញ្ចឹងឆ្លៀត ឆ្លៀត ទៀតរកហើយមកមកថតសម្អាងគេឥឡូវឈឺហើយដោយសារតាថតខ្ញុំគ្រប់លឿនពេក។ បងអាយដល់ចឹងនិយាយអីនេះនិយាយ ចង់ប្រាប់ថាអកន្លែងនេះគេហៅ adventure អាកន្លែងអាក្នុងក្នុងហ្នឹងអានោះតិចមិនសិនជាអានេះអត់ឲ្យក្តៅចេះហ្មងចង់ថា adventure នេះអស់លុយហើយគឺកុំឲ្យសាច់ទៀត។ កុំភ័យយើងមានរបស់ការពារ។ អឺហើយនៅនឹងដែរក៏គេមានតូបផ្ទះផ្ទះរបៀបផ្ទះឈើគេធ្វើតូបលក់អីវ៉ាន់ហើយមានឡៃញ៉ាំអីចឹងទៅអើយតែគ្រាន់តែខ្ញុំអត់បានចូលទៅញ៉ាំអីទេគឺខ្ញុំចូលជ្រកដោយសារតែក្តៅដែរ ក្តៅចេញពីតិចហើយមកក្តៅហើយឲ្យខ្ញុំថតសំអាងទៀតអត់ឡើងងុយទៀតបងប្អូនអើយមករៀងឈឺដែរហ្នឹងតែធ្វើម៉េចអើយសប្បាយខ្លះឈឺខ្លះហត់ខ្លះចឹងណាហើយក៏ឆ្លៀតចូលមកកន្លែងគេលក់អីវ៉ាន់តិចទៅនៅហ្នឹងមានច្រើនតូបប៉ុន្តែខ្ញុំចូលកន្លែងគ្រឿងអនុស្សាវរីយ៍ឬតុក្កតាបន្ទប់សោអីចឹងណាចូលមើលលេង cute cute ហ៊ីចង់ខ្លាចជាគុណក្មេងវិញនេះផ្ទះរបៀបចឹងបងប្អូនផ្ទះគេនេះខ្ញុំថតកាមេរ៉ាឃើញធំធំទៅដើម្បីបងប្អូនបានមើលនេះបងប្អូនប្រុសខ្ញុំដើរមួយគាត់គេច្រឡំខ្ញុំតែសង្សារគាត់រហូតខូច credit ខ្ញុំអស់ហើយខ្ញុំខ្ញុំថាឲ្យគាត់តាគាត់ថាឲ្យគាត់សួរខ្ញុំវិញថាមិនអត់ខ្លាចគាត់ខូច credit ដែរហីឆ្លៀតឡងមកវិញទៅបងប្អូនឡងរហូតបងប្អូននេះប្រហែលជាស្គាល់សត្វកពើបងប្អូនកពើចេះខាំតែខ្ញុំមិនចេះខាំទេបងប្អូនចាអើយស្រឡាញ់ខ្ញុំទៅខ្ញុំមានម្ដេមខ្ជូតអត់ដូចកពើឯងទៅគួរឲ្យស្រឡាញ់ហ្មងខ្ជូតចឹងហ្មងណាគេមានអាតូគេមកកន្លែងទៀតហើយនេះគេហៅថាកពើអើយសត្វកពើភ័យចឹងហីតាមខ្ញុំចាំខ្ញុំអត់សូវចាំខ្ញុំសុំទោសដូចប្រាប់ចឹងអមយ៉ាវាមានសត្វច្រើនប្រភេទខ្លាំងមែនតើហ្មងសត្វដែលយើងកម្រឃើញ ទៅថតជួយកាមេរ៉ាឥឡូវចាប់បងប្អូនជួយវិញហើយអឺមិនជារឿងងាយស្រួលណាដែលត្រូវឆ្លងកាត់ម៉ាស៊ីនត្រជាក់ហើយឆ្លងកាត់ក្តៅឲ្យឃើញសត្វបានច្រើនប្រភេទមែនតើខ្ញុំមានអារម្មណ៍ថាខ្ញុំទៅលេងបាយដល់ម៉ោងលេងបាយ ហើយបាយបាយមួយ បាយបាយអញ្ចឹងមានតែប៉ុណ្្នឹងឯងបាយតែអ្នកអរគ្នាអីអេឡើយជិះតាមផ្លូវឃើញគេលក់នំដុល្លារណងបងប្អូនបើយើងជិះកាត់យើងមកសៀមរាបហើយឃើញបងប្អូនខ្មែរយើងលក់អឺនំកលានហើយយើងអត់ចូលទៅញ៉ាំដោយអត់ដែលដោយអត់បានមកសៀមរាបវាដូចអត់បានទៅខេត្តសៀមរាបចឹងណាអឺនំរបស់ប្រជាជនខ្មែរបងប្អូនខ្មែរយើងធ្វើដោយដៃផ្ទាល់បងប្អូនចឹងយើងជួយគាំទ្រគ្នាហើយនៅមួយឆ្ងាញ់ដែរចឹងយើងញ៉ាំទៅទៅតាមខេត្តមួយមួយគេមាននំប្រចាំខេត្តរបស់គេចឹងទៅតាមតំបន់អីចឹងណាចឹងយើងគាំទ្រផលិតផលខ្មែរយើងនិយាយទៅឃើញអ្នកលក់ស្អាតដែរហ្នឹងមិនចុះហ្នឹងដល់ពេលហើយនៅកន្លែងអឺតាមផ្លូវហ្នឹងកន្លែងអ្នកលក់ហ្នឹងមានលៀស ឃើញតំណងគេមកញ៉ាំលៀសសុំគេញ៉ាំពីបានពីរគ្រាប់បងប្អូនបានពីរគ្រាប់ព្រោះខ្ញុំចូលចិត្តញ៉ាំលៀសជាស្រ័យបងប្អូនអើយ OK មានតែប៉ុណ្្នឹងឯងអរគុណបងប្អូនទាំងគ្នាbye bye។